បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីបងប្អូនទាំងអស់គ្នាពេលនេះអ៊ីរ៉ង់គេបានប្រកាសថែមទៀតឲ្យបងប្អូនទាំងអស់គ្នាគេប្រកាសថាបើសិនជាប្រទេសណាហ៊ានដេញទូតរបស់អាមេរិកនិងអ៊ីស្រាអែលចេញពីប្រទេសនោះគេនឹងអនុញ្ញាតឲ្យចូលទៅដឹកប្រេងបងប្អូនទាំងអស់គ្នាគេនឹងអនុញ្ញាតឲ្យចូលទៅដឹកប្រេងតែម្ដងណានេះគឺជាសារប្រកាសចេញពីមេដឹកនាំថ្មីរបស់អ៊ីរ៉ង់បងប្អូនទាំងអស់គ្នាណាបន្ទាប់ពីកូនប្រុសរបស់លោកខេមីនីដែលបានស្លាប់នោះបងប្អូនទាំងអស់គ្នាឥឡូវនេះគេបានចេញមកប្រកាសថាបើប្រទេសណាមួយដែលហ៊ានដេញទូតអាមេរិកនិងអ៊ីស្រាអែលចេញពីប្រទេសគឺគេនឹងអនុញ្ញាតឲ្យចូលទៅដឹកប្រេងបងប្អូនទាំងគ្នានេះគឺជាពាក្យសម្ដីរបស់គាត់ចឹងចង់ដឹងថាតើអាមេរិកឆ្លើយតបថាយ៉ាងម៉េចសម្រាប់ពាក្យសម្ដីនេះអាមេរិកឆ្លើយតបថាបើសិនជាអ៊ីរ៉ង់នៅតែរឹងទទឹងណាហើយនៅតែបិទផ្លូវប្រេងនេះទៀតនោះអ៊ីរ៉ង់នឹងលែងមានឈ្មោះនៅលើផែនទីពិភពលោកបងប្អូនទាំងគ្នាណាគឺពិតជាមិនធម្មតាទេបងប្អូនទាំងគ្នាពាក្យសម្ដីរបស់អាមេរិកគឺពិតជាចាក់ដោតមែនទែនបងប្អូនទាំងគ្នាគឺពិតជាចាក់ដោតខ្លាំងមែនទែនតែម្ដងបងប្អូនទាំងគ្នាហើយតាក់ទងជាមួយនឹងមេដឹកនាំថ្មីនេះគឺអាមេរិកប្រាប់ថាគឺមិនបានកាន់អំណាចយូរទេបើមិនមានភ្លើងខៀវពីអាមេរិកហើយមិនមានការគ្រប់គ្រងពីអាមេរិកនោះមេដឹកនាំថ្មីរបស់អ៊ីរ៉ង់នេះគឺប្រកាសជាមិនអាចកាន់អំណាចបានយូរដែរនោះទេបងប្អូនទាំងគ្នាណាអូខេឥឡូវយើងទៅស្ដាប់ជាមួយនឹងព័ត៌មានមួយដែលគេផ្សាយអំពីថាតើគោលចំហរបស់ដូណាល់ត្រាំនៅពេលនេះយ៉ាងណាទៀតបងប្អូនទាំងគ្នាតាក់ទងជាមួយនឹងអ៊ីរ៉ង់បងប្អូនទាំងគ្នាណាតើអ៊ីរ៉ង់នឹងត្រូវថ្មោងរបស់អាមេរិកខ្លាំងប៉ុណ្ណាទៀតបងប្អូនទាំងគ្នាឥឡូវយើងទៅស្ដាប់ទាំងអស់គ្នាលោកត្រាំកំណត់ថ្ងៃស្លាប់នៃអំណាចមេដឹកនាំថ្មីអ៊ីរ៉ង់បើអាមេរិកមិនបើកភ្លើងខៀវកុំសង្ឃឹមរស់បានយូរពិភពលោកកំពុងតាមដានយ៉ាងដិតដល់នៅសារនយោបាយដ៏ក្តៅគគុករបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលបានប្រកាសកំណត់ជោគវាសនានយោបាយរបស់អ៊ីរ៉ង់យ៉ាងដាច់អហង្ការបន្ទាប់ពីលោក Mojtaba Khamenei ត្រូវបានប្រកាសជាមេដឹកនាំកម្ពុជាថ្មីលោកត្រាំបានប្រមានភ្លាមថាតំណែងនេះនឹងរលាយបាត់បង់ទៅវិញក្នុងពេលឆាប់ប្រសិនបើគ្មានការបើកភ្លើងខៀវពីសហរដ្ឋអាមេរិកនៅក្នុងកិច្ចសម្ភាសជាមួយ ABC News កាលពីថ្ងៃអាទិត្យទី8ខែមិនិនាឆ្នាំ2026លោកត្រាំបានប្រើវោហារសាស្ត្រវាយប្រហារខ្លាំងដោយហៅមេដឹកនាំថ្មីរូបនេះថាទុនខ្សោយនឹងមិនទាន់គ្រប់លក្ខណៈលោកបានបញ្ជាក់ថារាល់ការឡើងកាន់អំណាចដែលរំលងការយល់ព្រមពីទីក្រុង Washington នឹងមិនអាចស្ថិតស្ថេរឡើយគោលដៅចម្បងរបស់លោកត្រាំគឺការជ្រៀតជ្រែកក្នុងការដំណើរការជ្រើសរើសមេដឹកនាំដើម្បីធានាថាអ៊ីរ៉ង់មិនអាចផលិតអាវុធនុយក្លេអ៊ែរនិងដើម្បីបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃជាការឆ្លើយតបរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Abbas Araghchi បានទាត់ចោលការលើកឡើងនេះដោយសង្កត់ធ្ងន់ថាការជ្រើសរើសមេដឹកនាំគឺជាកិច្ចការផ្ទៃក្នុងទោះជាយ៉ាងណាលោកត្រាំនៅតែរក្សាជំហររឹងត្អឹងថាអាមេរិកត្រូវតែមានចំណាយសម្រាប់ចិត្តដើម្បីសន្តិសុខតំបន់ចំពេលដែលសមរភូមិយោធារវាងអាមេរិកអ៊ីស្រាអែលនិងអ៊ីរ៉ង់កំពុងឆេះរោរាដែលបានសម្លាប់មនុស្សជាង1200នាក់រួចមកហើយលោកត្រាំហ្នឹងហើយបងប្អូនអ្នកគ្នាគឺថាពិតជាមិនធម្មតាទេសង្គ្រាមនេះគឺបានសម្លាប់មនុស្សជាងប្រមាណ1000នាក់ហើយបងប្អូន1200នាក់ជាងមកហើយច្រើនខ្លាំងមែនទែនណាច្រើនខ្លាំងមែនទែនដោយសារតែការទម្លាក់គ្រប់បែកនេះគឺច្រើនមែនទែនពីអ៊ីស្រាអែលហើយនិងអ៊ីរ៉ង់ទម្លាក់ទៅអ៊ីស្រាអែលដូចគ្នាច្រើនខ្លាំងមែនទែនណាហើយអាមេរិកនោះក៏ដាក់ទៅអ៊ីរ៉ង់បងប្អូនអ្នកនេះងាប់ស្ដាយជាងគេគឺក្មេងៗដែលរៀនសាលាមត្តេយ្យដែលគ្រប់បែកធ្លាក់ចំសាលាមត្តេយ្យតែម្ដងបងប្អូនអ្នកគ្នាណាគឺពិតជាអាណិតខ្លាំងមែនទែនណាទោះជាយ៉ាងណាក៏ដោយគោលចំហរបស់ដូណាល់ត្រាំគឺនៅតែមិនផ្លាស់ប្ដូរទេនៅក្នុងការជ្រៀតជ្រែកចូលទៅក្នុងអ៊ីរ៉ង់ដើម្បីបដូររបបដឹកនាំរបស់អ៊ីរ៉ង់ដើម្បីធានាបាននៅសន្តិសុខនៅក្នុងតំបន់គឺថាត្រូវតែបញ្ឈប់នៅកម្មវិធីផលិតនុយក្លេអ៊ែរនិងត្រូវតែយកណាសារធាតុអ៊ុយរ៉ាញ៉ូមដែលចម្រាញ់បានទាំងអស់ឲ្យទៅសហរដ្ឋអាមេរិកណាបើសិនជាអ៊ីរ៉ង់មិនចង់ឲ្យសង្គ្រាមនេះនៅបន្តទៀតឬក៏មិនចង់ឲ្យអាមេរិកវាយអ៊ីរ៉ង់កាន់តែខ្លាំងជាងនេះដែលធ្វើអ៊ីរ៉ង់កាន់តែធ្ងន់ធ្ងរជាងនេះបងប្អូនអ្នកនេះគឺជាសម្ដីដូណាល់ត្រាំអត់មានដកថយទេណាដូណាល់ត្រាំមានដកថយទេគាត់ក៏បាននិយាយដែរថាគឺហួសពេលនៅក្នុងការចរចាឲ្យពៅហួសពេលឲ្យពៅសម្រាប់ការចរចាអញ្ចឹងគឺមានតែវាយទេណាអញ្ចឹងគោលចំហរបស់សហរដ្ឋអាមេរិកគឺវាយកំទេចសមត្ថភាពរបស់អ៊ីរ៉ង់ឲ្យខ្ទេចណាឲ្យស្មើ0តែម្ដងដើម្បីឲ្យអ៊ីរ៉ង់មិនអាចងើបមុខរួចតទៅទៀតណាទោះបីជាងើបរួចក៏ស្ថិតនៅក្នុងរយៈពេលយូរអាចច្រើនឆ្នាំទៅមុខទៀតណាអញ្ចឹងវាអាចធានាសុវត្ថិភាពអញ្ចឹងគឺងើបមកបន្តិចអាមេរិកនឹងវាយបន្តិចងើបបន្តិចអាមេរិកនឹងវាយបន្តិចតែម្ដងពីព្រោះអីគឺអ៊ីរ៉ង់នេះគឺខឹងសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលខ្លាំងណាស់ដែលគោលបំណងគេគឺតែងតែស្រែកក្តីថានៅពេលដែលពួកគេមាននុយក្លេអ៊ែរគេនឹងកំទេចអ៊ីស្រាអែលហើយនឹងកំទេចនឹងលុបបំបាត់ជាតិសាសន៍អាមេរិកនេះចោលតែម្ដងណា ត
ចឹងហើយធ្វើឲ្យអាមេរិកមិនអាចនៅស្ងៀមបានទេណានៅពេលដែលគេគម្រាមផ្ដាច់ពូជខ្លួនឯងចោលហើយផ្ដាច់ពូជតាត្រាំចោលគឺមិនអាចទេណាចឹងតាត្រាំមានតែលេងមុនហើយកុំឲ្យអាកាសនោះវាមកដល់ណាបងប្អូនមកអាកាសនោះវាមកដល់វាកាន់តែមានហានិភ័យធ្ងន់ធ្ងរបងប្អូនទាំងគ្នាណាជាក់ស្ដែងយើងមើលឃើញថាអ៊ីរ៉ង់គឺពិតជាអញ្ចឹងមែនណាគឺតែងតែគុំគួនជាមួយនឹងសហរដ្ឋអាមេរិកក៏ដូចជាអ៊ីស្រាអែលគឺថាតែងតែមានគំនិតនឹងសម្លាប់ជនជាតិអាមេរិកឲ្យខ្ទេចក៏ដូចជាអ៊ីស្រាអែលនឹងដែរអញ្ចឹងហើយបានជាអាមេរិកគេអត់ទុកទេបងប្អូនទាំងគ្នាគេអត់ទុកទេណាអាមេរិកខ្លាំងប៉ុណ្ណឹងដែរហេតុអីក៏ត្រូវឲ្យប្រទេសមួយទៀតមកត្រូវរំលាយជាតិសាសន៍មហាអំណាចចោលគឺមិនអាចទេអាមេរិកនឹងត្រូវវាយតែម្ដងណាហើយវាយនេះគឺវាយធ្ងន់តែម្ដងណាមិនមែនវាយលេងទេហើយបដូររបបដឹកនាំចោលតែម្ដងណាខ្ញុំគិតថាអ៊ីរ៉ង់បើសិនជានៅតែរឹងទទឹងអញ្ចឹងទៀតគឺកាន់តែធ្ងន់ធ្ងរកាន់តែខ្ទេចធ្ងន់ធ្ងរអ្នកដែលឈឺចាប់អ្នកដែលវេទនាបំផុតគឺប្រជាជនណាគឺប្រជាជនដែលគាត់ស្លូតត្រង់គាត់រស់នៅសាមញ្ញរស់នៅគ្រាន់តែដើម្បីជីវិតសាមញ្ញរបស់គាត់ប៉ុន្តែមកត្រូវរងទុក្ខដោយសារតែសង្គ្រាមដោយសារតែរបបដឹកនាំរបស់មេដឹកនាំអ៊ីរ៉ង់ដែលតែងតែចង់មានសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកណាជាស្ដែងបើសិនជាអាមេរិកបណ្ដោយតា 3-4 ខែទៀតអ៊ីរ៉ង់បង្កើតអាវុធនុយក្លេអ៊ែរបានពេលនោះគឺពិបាកនៅក្នុងការទប់ទល់ខ្លាំងមែនទែនហើយវាគឺហានិភ័យធ្ងន់ធ្ងរហើយនឹងកើតទៅជាថាសង្គ្រាមនុយក្លេអ៊ែរតែម្ដងណាបើអ៊ីរ៉ង់មានគឺអ៊ីរ៉ង់តាវាយអ៊ីរ៉ង់ប៉ុណ្ណេះអ៊ីរ៉ង់ដាក់ឲ្យមកមុនអ៊ីរ៉ង់ដាក់នុយក្លេអ៊ែរទៅហើយណាអញ្ចឹងអាមេរិកដឹងថាបើសិនជាទុកឲ្យអ៊ីរ៉ង់មាននុយក្លេអ៊ែរគឺអាមេរិកនឹងទទួលរងធ្ងន់ធ្ងរជាងគេទាំងអស់បងប្អូនណាចឹងហើយបានជាអាមេរិកគិតគូរណាខ្ញុំមើលឃើញពីចក្ខុវិស័យរបស់ប្រធានាធិបតីអាមេរិកឡើងមកមួយគឺគេគិតទៅមុខ100ឆ្នាំទុកបងប្អូនគេគិតទៅមុខ100ឆ្នាំទុកតែម្ដងគេអត់ឡើងមកដោះស្រាយបញ្ហាលើនេះគេបំរុងការងារគេបំរុងគេការពារណាគេចឹងថាគេការពារទុកមុន100ឆ្នាំណាអញ្ចឹង100ឆ្នាំមកទៀតតើវានឹងមានអ្វីកាត់ឡើងគេនឹងគិតឲ្យគេមើលទាំងអស់នៅលើផែនដីថាតើប្រទេសណាដែលជឿនលឿនប្រទេសណាដែលមានគំនិតអាក្រក់ទៅលើសហរដ្ឋអាមេរិកអ្នកណាអីណាតើសេដ្ឋកិច្ចនឹងទៅជាយ៉ាងណាយ៉ាងណីគេវិភាគមកមុនគេវិភាគទុកមុនណាអញ្ចឹងអាមេរិកវិភាគទុកមុនបងប្អូនទាំងគ្នាណាមិនមែនដោះស្រាយបញ្ហាភ្លាមដូចទេបងប្អូនទាំងគ្នាអញ្ចឹងគឺគោលនយោបាយគេគឺខ្លាំងមែនតើណាក្នុងការដោះស្រាយបញ្ហាបងប្អូនទាំងគ្នាឥឡូវនេះគឺថាយើងឃើញថាតម្លៃប្រេងគឺចុះមកវិញណាចុះមកវិញតែមិនដឹងថាវាឡើងទៅវិញអត់ទេបងប្អូនទាំងគ្នាបើសិនជាសង្គ្រាមនៅអ៊ីរ៉ង់រ៉ាំរ៉ៃចឹងទៀតខ្ញុំគិតថាវានឹងអាចឡើងទៅវិញប៉ុន្តែខ្ញុំគិតថាសង្គ្រាមនេះប្រហែលជាមិនយូរទេបងប្អូនមិនយូរទេដោយសារតែដូណាល់ត្រាំគាត់បានដាក់គោលចំហក៏ដូចជាថាប្រាប់ពិភពលោកថាគាត់នឹងធ្វើវាត្រឹមតែរយៈពេល4សប្តាហ៍នឹងបញ្ចប់ណាអញ្ចឹងឥឡូវនេះគឺបានប្រហែលជាង1សប្តាហ៍ហើយណាជាង1សប្តាហ៍ហើយគាត់ក៏បាននិយាយថាសង្គ្រាមនៅអ៊ីរ៉ង់ជិតចប់ដោយបរិបូរណ៍ហើយអញ្ចឹងគឺប្រេងក៏បានធ្លាក់នៅពេលដែលគាត់និយាយបែបនេះបងប្អូនគ្នាយើងសង្ឃឹមថាវានឹងចប់ហើយពិភពលោកនឹងវិលទៅរកភាពស្ងប់ស្ងាត់វិញណាបងប្អូនគ្នាទៅរកភាពស្ងប់ស្ងាត់វិញហើយអ៊ីរ៉ង់ពេលនេះបើសិនជានៅតែដូចខ្ញុំនិយាយនៅតែរឹងទៅតឹងទៀតអាមេរិកដាក់កាន់តែធ្ងន់បើសិនជាចេះយល់ឃើញចេះគិតថាឥឡូវទុកពេលវេលាដើម្បីរស់ទៅមុខទៀតណាអាចសុំចោះចាញ់ឬមួយក៏សុំចោះចាធ្វើអ្វីទៅតាមអាមេរិកចង់បានទៅណាបងប្អូនគ្នាអាហ្នឹងគឺមានអីទេមានតែផ្លូវហ្នឹងណាគឺបើរឹងទៅតឹងទៀតគឺមានតែធ្ងន់ជាងហ្នឹងណាមានតែធ្ងន់ជាងហ្នឹងណាអញ្ចឹងយើងចាំមើលសិនថាតើមានប្រទេសណាដែលហ៊ានចូលជួយអ៊ីរ៉ង់អត់ណាមានប្រទេសណាដែលចូលជួយអ៊ីរ៉ង់អត់ណាហើយគោលដៅបន្ទាប់របស់លោកដូណាល់ត្រាំគឺប្រទេសគុយបាបងប្អូនអ្នកគ្នាណាគឺប្រទេសគុយបាអញ្ចឹងគោលដៅគុយបាគឺកំពុងតែដេកភ័យខ្លួនដែរហើយណាដេកភ័យខ្លួនដែរហើយអញ្ចឹងតើមានប្រទេសណាដែលហ៊ានចូលជួយអ៊ីរ៉ង់ណាបើសិនជាមានប្រទេសណាមួយចូលជួយអ៊ីរ៉ង់ទេនោះនឹងត្រូវថ្មងរបស់អាមេរិកទៀតហើយណាបើសិនជារុស្ស៊ីចិនហ៊ានចូលជួយអ៊ីរ៉ង់អាហ្នឹងវាជារឿងផ្សេងវាអាចកើតទៅជាសង្គ្រាមធំបងប្អូនអ្នកគ្នាណាប៉ុន្តែបើសិនជាប្រទេសតូចល្មមអីហ៊ានថាចេញមុខជួយអ៊ីរ៉ង់អីចឹងស៊ីថ្មងរបស់តាត្រាំណាស៊ីថ្មងរបស់តាត្រាំតែម្ដងអូខេអរគុណច្រើនបងប្អូនអ្នកនេះសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេជួបខ្ញុំនៅវីដេអូក្រោយទៀតបាយបាយ